បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមយុគធោកថ្ងៃនេះផងដែរខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថានាំគ្នាចាប់អារម្មណ៍សម្រស់តារាកំប្លែងចំណូលថ្មីក្រុមនេះក្រុមនៅក្រៅស្អាតមិនធម្មតាបាទទៅតន់ជាមួយនឹងសម្រស់ដ៏ស្អាតស្អាតរបស់តារាកំប្លែងចំណូលថ្មីរបស់ក្រុមនេះក្រុមពិតជាស្អាតមិនធម្មតាយ៉ាងណានោះទេពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទព័ត៌មាននេះបានក្លាយជាប្រធានបទមួយដែលកំពុងតែមានការទាក់ទាញល្បីខ្លាំងនៅក្នុងបណ្ដាសង្គម YouTube និង Facebook ផងដែរបាទសូមពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាជួយចុច Share និង Subscribe ឬពាក្យជាវនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះពីសប្ដាហ៍ទៅមួយសប្ដាហ៍តារាកំប្លែងដ៏មានប្រជាប្រិយភាពមេតតូចល្អិតនីក្រមតែងតែបង្ហាញនៅស្នាដៃក្នុងរឿងកំប្លែងក្នុងកម្មវិធីសំណើចុងសប្ដាហ៍តាមរយៈការជ្រើសរើសនៅតួអង្គសម្ដែងទាំងក្មេងចាស់ដែលមានសមត្ថភាពយ៉ាងគួរឲ្យសរសើរតែម្ដងជាក់ស្ដែងនៅក្នុងសប្ដាហ៍នេះតារាកំប្លែងអសុំទោសសប្ដាហ៍នេះរឿងកំប្លែងថ្មីអាចារ្យបានប្រពន្ធចៅដែលពិតជាល្អមើលនិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីអ្នកទស្សនាជាច្រើនតែអ្វីដែលកាន់តែចាប់អារម្មណ៍ខ្លាំងនោះគឺនៅក្នុងរឿងថ្មីនេះក៏មានតួអង្គថ្មីថ្មីប៉ុន្មានរូបដែលបង្ហាញសមត្ថភាពគួរឲ្យសរសើរដោយក្នុងនោះតួអង្គជាប្រពន្ធនៃក្រុមក៏បានធ្វើឲ្យអ្នកគាំទ្រសរសើរយ៉ាងខ្លាំងជាមួយនឹងសមត្ថភាពចម្លែកឯរូបសម្រស់នៅខាងក្រៅវិញធ្វើឲ្យអ្នកគាំទ្រពេញចិត្តខ្លាំងព្រោះនាងមានមុខមាត់ស្រស់ស្អាតខ្លាំងមិនថាការតុបតែងនោះទេពិតជាស៊ីវិល័យតែម្ដងទន្ទឹមនឹងនេះដែរបណ្ដាអ្នកគាំទ្រជាច្រើនក៏បានសរសើរដល់តារាកំប្លែងស្រីចំណូលថ្មីរូបនេះដែលមិនត្រឹមតែមានសមត្ថភាពល្អគួរឲ្យសរសើរនោះទេថែមទាំងក៏មានរូបឆោមស្អាតមិនធម្មតាដែរបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា